ជីវិតមនុស្សខ្លីណាស់ហើយយើងគ្មានពេលឯណានឹងទៅផ្គប់ចិត្តជនទាំងឡាយដែលកំពុងធ្វើដំណើរនៅក្នុងទីងងឹតសូន្យឈឹងឡើយដូច្នេះយើងត្រូវប្រញាប់សាងខ្លួនយើងឲ្យល្អប្រសើរឡើងជានិច្ចអ្នកចូលស្រឡាញ់ចូលចិត្តទៅតាមករណីកិច្ចរបស់ខ្លួនហើយធ្វើកិច្ចការទាំងឡាយទៅតាមចំណង់របស់ខ្លួនទៅពេលវេលាគឺជាអ្នកកែប្រែដ៏ធំធេងជាងគេបង្អស់ការនៅស្ងៀមស្ងាត់ជាយោបល់មួយហើយមានពេលខ្លះវាក៏ជាមេរៀនមួយផងដែរការស្អាតស្អំចំពោះខ្លួនប្រាណគឺវាមានលក្ខណៈដូចគ្នាទៅនឹងភាពស្អាតស្អំនៅក្នុងទំនៀមទម្លាប់ក៏ដូច្នោះដែរគុណធម៌គ្មានអ្វីក្រៅពីភាពល្អប្រសើរនៅក្នុងចិត្តឡើយគ្មានកំហុសអាម៉ាស់និងអាប់យុះជាងអំពើផិតក្បត់ទេហើយក៏គ្មានអ្វីបាក់មុខជាងអ្នកភូតកុហកអ្នកប្រវាញ់ដែលគេចាប់បានផោះតាងជាក់ស្ដែងនោះឡើយភាពសម្បូរហូរហៀរគឺជាអ្នកបម្រើដ៏ល្អក៏ប៉ុន្តែវាគឺជាម្ចាស់ដ៏អាក្រក់ជីវិតមនុស្សពុំមែនកើតមកសម្រាប់រស់ទេក៏ប៉ុន្តែគឺសម្រាប់ប្រយុទ្ធយកជ័យជំនះប្រសិនបើគ្មានសេរីភាពស្ដីបន្ទោសក៏វាពុំអាចមានពាក្យសរសើរបញ្ចាច់បញ្ចើដែរសំឡេងបេះដូងដែលកំពុងតែមានការស្រឡាញ់ជោគជាំវាពិរោះជាងភ្លេងអ្វីទាំងអស់នៅលើលោកយើងនេះមនុស្សយើងរកសុភមង្គលឲ្យខ្លួនយើងបានលុះត្រាតែយើងនឹកគិតទៅដល់សុភមង្គលនៃអ្នកដទៃផងដែរការកំណាញ់ពេលវេលាគឺជាប្រការតែមួយគត់ដែលគេអនុគ្រោះឲ្យបានមនោសញ្ចេតនាខ្ពង់ខ្ពស់សមានចិត្តរស់រវើកចំណង់ដ៏សាមញ្ញទាំងអស់នេះបង្កើតបានទៅជាមនុស្សម្នាក់ការបានស្គាល់នៅសុភមង្គលគឺការមិនច្រណែនចំពោះសុភមង្គលនៃបុគ្គលដទៃហើយពេញចិត្តនឹងសុភមង្គលរួមដើម្បីសម្រេចទៅតាមគោលដៅដែលគេគ្រោងទុកគេត្រូវប្រើសមត្ថភាពនិងលទ្ធភាពរបស់ខ្លួនឲ្យអស់យ៉ាងពេញទីគឺប្រៀបដូចជាអ្នកប្រឡាំងណានឬក៏ប្រណាំងម៉ូតូក៏ដូច្នោះដែរគេមិនខ្វល់ទេថាឡានឬក៏ម៉ូតូរបស់គេនោះត្រូវបែកបាក់ឬក៏ត្រូវខូចខាតខ្ទេចខ្ទីអស់ទេតែសំខាន់គឺការប្រណាំងរបស់គេបានទៅដល់គោលដៅមុនគេហើយសម្រេចកម្មវត្ថុជាអ្នកលេខ1នៅក្នុងចិត្តដែលគេប៉ងប្រាថ្នាដើម្បីសម្រេចកិច្ចការអ្វីមួយបុគ្គលនោះរមែងធ្វើកិច្ចការនោះប្រកបទៅដោយការប្រយ័ត្នប្រយែងយកចិត្តទុកដាក់ជាអ្នកធ្វើកិច្ចការនោះដោយស្មារតីដឹងខ្លួនរហ័សរហួនដោយដៃនិងជើងជាអ្នកពេញទៅដោយសេចក្តីព្យាយាមនិងសេចក្តីអត់ធន់ជាពិសេសគឺគេធ្វើនៅកិច្ចការនោះដោយមិនខ្វល់ពីអ្វីទាំងអស់គេមិនខ្វល់ថាកិច្ចការនោះកាលបើអាត្មាអញធ្វើទៅហើយវានឹងទៅជាយ៉ាងណានោះឡើយគឺគេដឹងតែពីធ្វើនៅកិច្ចការគេនោះតែម្យ៉ាងគឺគេធ្វើឲ្យបានល្អជាទីបំផុត
តាមដែលអាចធ្វើទៅបានគេមិនស្មុគស្មាញគេមិនកើតទុក្ខឬជាអ្នករសាប់រសល់ទៅដោយងាយងាយឡើយគេរមែងធ្វើនៅកិច្ចការរបស់គេនោះដោយចិត្តសប្បាយរីករាយមានសេចក្តីសុខហើយចាំទទួលនៅសេចក្តីពេញចិត្តនិងផលប្រយោជន៍ពីកិច្ចការងាររបស់គេនោះអស់កាលជារហូតទៅដោយហេតុយ៉ាងនេះបុគ្គលនោះក៏ជាអ្នកសម្រេចជោគជ័យលើការងាររបស់គេប្រកបដោយផ្លែផ្កាយ៉ាងត្រចះត្រចង់គួរជាទីមោទនៈបំផុតដោយការខិតខំប្រឹងប្រែងអ្វីៗតែងតែឈ្នះជានិច្ចដែលហេតុយ៉ាងនោះបើយើងចង់ឈ្នះអ្វីៗគឺយើងត្រូវធ្វើនៅកិច្ចខិតខំប្រឹងប្រែងឲ្យយ៉ាងក្រៃលែងឡើងធ្វើនៅការព្យាយាមឲ្យរហូតដើម្បីឲ្យយើងឈ្នះអ្វីៗជារៀងរហូតទៅដែរបរាជ័យរាប់មិនអស់តែជីវិតមិនតាន់អស់ជោគជ័យក៏នៅតែមានគឺប្រៀបដូចជាព្រះអាទិត្យក៏ដូច្នោះដែរកាលបើរាត្រីកាលមិនទាន់ចូលមកដល់ទេព្រះអាទិត្យនោះនៅតែបញ្ចេញរស្មីអ្នកប្រដាល់គេអត់ខ្វល់ទេថាដៃគូរបស់ខ្លួនខ្លាំងឬក៏ខ្សោយជាងខ្លួនប៉ុណ្ណាទេប៉ុន្តែអ្នកប្រដាល់នោះគឺដឹងតែម្យ៉ាងគឺប្រឹងប្រែងខ្លួនឯងទៅតាមក្បាច់ប្រដាល់និងបច្ចេកទេសរបស់ខ្លួនផ្ដួលដៃគូឲ្យបានអ្នកប្រដាល់នោះនឹងគ្រងតំណែងនៅក្នុងភាពជាអ្នកឈ្នះនៅក្នុងជីវិតនៃមនុស្សយើងម្នាក់ម្នាក់ក៏គេមិនខ្វល់ថាអ្នកដទៃគេខ្លាំងឬក៏ខ្សោយជាងខ្លួនមានសមត្ថភាពជាងខ្លួនឬក៏សមត្ថភាពខ្សោយជាងខ្លួនប៉ុណ្ណាទេប៉ុន្តែជីវិតបុគ្គលម្នាក់ម្នាក់គឺដឹងតែម្យ៉ាងគឺប្រើចំណេះដឹងនិងបច្ចេកទេសនៅក្នុងសិល្បៈរបស់ខ្លួនសម្រាប់ការងាររបស់ខ្លួនឲ្យបានមានទិសដៅឆ្ពោះទៅកាន់ការរកលុយឲ្យបានច្រើនដើម្បីឲ្យជីវិតកំតកើនកាលណាជីវិតរស់នៅលើទីខ្ពស់ជាបុគ្គលដែលត្រូវរស់នៅក្នុងពិភពនៃភាពប្រណិតពេញតែដោយកិត្តិយសនៅក្នុងសង្គមនេះគឺជាអ្វីដែលបុគ្គលម្នាក់ម្នាក់ត្រូវដឹងម្យ៉ាងនៅក្នុងជីវិតរបស់គេតាមយោបល់របស់ខ្ញុំជនណាដែលរស់នៅហើយពន់ព្រមក្រេបជញ្ជក់ឲ្យជារស់នៅជីវិតទេគឺជាខ្មោចបិសាចជននោះមានសាច់មានឆ្អឹងគ្រប់លក្ខណៈដូចមនុស្សក៏ដោយកាលណាគេសប្បាយរីករាយហើយនឹងត្រីយូពេកវានាំឲ្យអាម៉ាស់ទៅដល់សុភមង្គលទៅវិញសម្ដីនិយាយសម្រាប់មនុស្សទូទៅហើយគតិបណ្ឌិតសម្រាប់មនុស្សមួយចំនួនតូចប៉ុណ្ណោះយើងត្រូវរំលឹកញយញយនៅអំពើដែលគេធ្វើចំពោះយើងក៏ប៉ុន្តែយើងមិនត្រូវនិយាយមួយម៉ាត់ឡើយនៅអំពើល្អដែលយើងបានធ្វើចំពោះអ្នកដទៃកាលណាគេចង់ធ្វើអ្វីមួយគេធ្វើតាមចិត្តចង់កាលណាគេធ្វើតាមចិត្តចង់ហើយគេសប្បាយកាលណាគេសប្បាយហើយគេគ្មានអ្វីចង់ទៀតទេកាលណាគេគ្មានចង់អ្វីទៀតទេតើគេត្រូវការអ្វីទៀតទៅមនុស្សដែលគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនអាចនឹងដុតផ្ទះយើងដើម្បីស្ងោពងមាន់មួយបានសុភមង្គលគឺវាដូចគ្នាទៅនឹងនាឡិកា
មួយណាមិនសូវស្មុគស្មាញមួយនោះក៏ធ្វើទុកយើងតិចដែរមនុស្សមានទ្រព្យធនច្រើនជាងគេនៅក្នុងលោកគឺជាមនុស្សដែលចេះសន្សំសំចៃមនុស្សក្រខ្សត់ជាងគេគឺជាមនុស្សដែលកំណាញ់ស្វិតមិត្តភាពយូរឆ្នាំប្រៀបបានទៅនឹងស្រាទំពាំងបាយជូរទុកវាកាន់តែយូរវារិតតែឆ្ងាញ់មួយកម្រិតថែមទៀតចង់មានទ្រព្យសម្បត្តិគឺថាកុំលោភលន់ហួសមាត់ពេកហើយបើចង់បានផលកម្រៃត្រូវកុំទម្លាប់ទិញរបស់អ្វីច្រើនពេកបន្ទាប់ពីយើងបានគោរពចំពោះខ្លួនយើងហើយបើត្រូវការចង់ឲ្យអ្នកដទៃគោរពយើងក៏ជាគុណធម៌មួយដែរត្បិតតាមសភាពពិតជាក់ស្ដែងទៅហាក់កំពុងតែធ្លាក់ចុះនៅក្នុងភាពបរាជ័យក៏ពិតមែនហើយតែបើយើងបានកំណត់ខ្លួនឯងដោយចិត្តយ៉ាងដាច់ខាតថាយើងមិនព្រមចោះចាញ់ភាពបរាជ័យនោះមិនធ្លាក់ចុះមកដល់យើងឡើយថៃផ្ទុយទៅវិញបើយើងផ្ដើមពង្រឹងស្មារតីប្រកាន់យកនៅឆន្ទៈចង់ឈ្នះមុខវិញផ្ចង់សេចក្តីព្យាយាមឡើងអត់ធន់ឲ្យដល់កម្រិតភាពជោគជ័យនោះវាក៏នឹងនៅស្ថិតនៅក្នុងការគ្រប់គ្រងរបស់យើងដដែលយើងមិនបរាជ័យឡើយតំណែងជាអ្នកឈ្នះនោះនឹងនៅតែជារបស់យើងអស់កាលជានិច្ចការអាប់អោនរបស់យើងមិនអាប់អោនសោះឡើយនឹងមិនមានសោះឡើយសត្វឃ្មុំតែងតែហើរចេញទៅស្វែងរកផ្កាដើម្បីក្រេបយកលំអងឲ្យជារស់នៃផ្កានោះមកធ្វើជាដំណក់ទឹកឃ្មុំបំពេញប្រយោជន៍ឲ្យដល់ខ្លួនឯងនិងមនុស្សជាច្រើននៅក្នុងលោកអកាចនិចបុគ្គលមានប្រាជ្ញាតែងតែដើរចេញទៅស្វែងរកឱកាសដើម្បីសាងភាពជោគជ័យមកឲ្យខ្លួនឯងបំពេញប្រយោជន៍ឲ្យដល់ខ្លួនឯងនិងមនុស្សជាច្រើននៅក្នុងលោកអកាចនិចក៏យ៉ាងនោះដែរសូមឲ្យយើងចាញ់ដោយដំណើររលទៅមុខចុះតែយើងកំប្រមចាញ់ដោយកិរិយានៅត្រឹងនៅមួយកន្លែងឲ្យសោះកង្កែបបើទោះបីជាខ្លួនស្ថិតនៅក្នុងទីចិត្តស្រះឈូក្តីតែក៏មិនខ្ចីរវីរវល់អើពើនឹងចូលទៅលេងនៅក្នុងស្រះឈូកនោះរីឯបុគ្គលកំជិលគ្មានសេចក្តីព្យាយាមនិងគំនិតបើទោះបីជាខ្លួនមានឱកាសច្រើននៅក្នុងការកសាងភាពជោគជ័យមកឲ្យខ្លួនឯងនៅក្នុងទីជំនវិញតែក៏មិនអាចនឹងឈោងចាប់ឱកាសដើម្បីនឹងកសាងនូវភាពជោគជ័យមកឲ្យខ្លួនឯងនៅក្នុងទីជំនវិញខ្លួនដែរព្រោះគ្មានក្តីព្យាយាមនឹងការមិនមានគំនិតនោះឯងជាហេតុជាប្រភពនៃមនុស្សកំចិលនោះឯងភាពជោគជ័យវាគ្រាន់តែជាជំហានមួយដែលយើងបានដើរទៅដល់តែប៉ុណ្ណោះមានពាក្យមួយទៀតគេពោលទុកថាភាពជោគជ័យគ្រាន់តែជាដំណាក់កាលមួយដែលយើងបានទៅដល់តែប៉ុណ្ណោះនេះជាពាក្យពោលមួយទៀតនៃពាក្យថាជោគជ័យបុរសស្ត្រីទាំងឡាយកិច្ចការងាររបស់ខ្លួននោះកាលបើបុរសស្ត្រីទាំងឡាយចម្រើនកិច្ចការងារទាំងអស់នោះដោយប្របីធ្វើច្រើនដោយប្របីធ្វើឲ្យខ្លាំងដោយប្របី
រមែងបានដល់នៅមាសប្រាក់កែកងពីទូសុរកាន ឲ្យដល់ជនុះនៅឋានៈកិត្តិយសគេឈ្មោះអំណាចប្រៀបដូចជាភ្លៀងនៃដំណាក់កាលដ៏ស្រស់ស្អាតធ្លាក់ចុះពីលើភ្នំដ៏ស្រស់ស្អាតនិងទេសភាពដ៏ខៀវខ្ចីបៃតងទឹកភ្លៀងនោះកាលហូរទៅកាន់ទំនាបហើយក៏រមែងញ៉ាំងជ្រោះជ្រោងច្រឡងដងអូប្រឡាយឲ្យពេញលុះជ្រោះអូនិងប្រឡាយពេញហើយរមែងញ៉ាំងបារាយតូចឲ្យពេញលុះបារាយតូចពេញហើយក៏រមែងញ៉ាំងបារាយធំឲ្យពេញលុះបារាយធំពេញហើយក៏រមែងញ៉ាំងស្ទឹងឲ្យពេញលុះស្ទឹងពេញហើយក៏រមែងញ៉ាំងស្ទឹងធំឲ្យពេញទៀតលុះស្ទឹងធំពេញហើយក៏រមែងញ៉ាំងសមុទ្រសាគរឲ្យពេញក៏យ៉ាងនោះឯងពេលវេលាដែលកន្លងទៅយើងនឹងបាននៅអ្វីដែលយើងចង់បានប្រសិនបើយើងមិនបានចំណាយអ្វីនៅក្នុងថ្ងៃនេះដូចជាយើងដាំដើមឈើមួយដើមនៅក្នុងថ្ងៃនេះពេលវេលាកន្លងទៅយើងក៏នឹងបានហូបផ្លែមួយពេលវេលាកន្លងទៅយើងក៏នឹងបានសម្រេចនៅអ្វីដែលយើងចង់សម្រេចប្រសិនបើយើងបានធ្វើនៅការងាររបស់យើងនៅក្នុងថ្ងៃនេះដូចជាដើមឈើធំមួយដើមពេលវេលាកន្លងទៅវានឹងបញ្ចេញផ្កានិងផ្លែជាប្រកបបើមិនរីកចម្រើនទេមេតបនៃសេចក្តីវិនិច្ឆ័យវានឹងតបមកធ្វើការវាយប្រហារមកលើធនធានដែលមានតម្លៃរបស់យើងជាក់ជាមិនខានសេចក្តីសប្បាយនៅក្នុងការប្រាថ្នាចង់បានគឺវាមានតម្លៃថ្លៃណាស់ត្បិតអីព្រំលិខិតពុំមែនចែកទ្រព្យសម្បត្តិឲ្យយើងឡើយគឺវាត្រូវលក់ទៅវិញត្រូវនឹកគិតទៅដល់ការដែលត្រូវធ្វើដល់ការធ្វើឲ្យបានច្រើនធ្វើឲ្យបានល្អនឹកគិតទៅដល់ការដែលមានហើយកុំគិតទៅដល់ការដែលនឹងកើតមានឲ្យសោះគ្មានសេចក្តីឈឺចាប់ណាធំជាងនៅក្នុងពេលដែលកំពុងតែគិតពីរឿងសប្បាយស្រាប់តែកើតមាននៅរឿងអកុសលនោះឡើយការសោកចិត្តទទួលយកសេចក្តីវេទនាវាអាចមានការឈឺចាប់ស្រាលជាងការស្វែងរកសុភមង្គលឱសថដែលមានប្រសិទ្ធភាពបំផុតនៅក្នុងការព្យាបាលសេចក្តីលោភលន់គឺពិនិត្យមើលស្រង់ការពិសោធន៍ពីមនុស្សណាដែលខកចិត្តអស់សង្ឃឹមចំពោះសេចក្តីថ្លៃថ្នូររបស់ខ្លួនហើយសុខចិត្តត្រឡប់មករស់នៅក្នុងជីវភាពជារាសសាមញ្ញធម្មតាវិញសេចក្តីប៉ងប្រាថ្នាវានឹងលួងលោមអ្នកប្រសិនបើអ្នកដឹងថាក្នុងមួយជីវិតអ្នកពុំអាចនឹងរស់នៅដោយសប្បាយដោយគ្មានការមួមងនោះឡើយប្រសិនបើស្រីស្រីជាផ្កានៃធម្មជាតិទាំងអស់គ្រប់ទីកន្លែងមែនទីក្រុងយើងនេះឯងដែលទទួលរងនៅក្លិនក្រអូបជាងគេអ្នកត្រូវលួងលោមចិត្តអ្នកប្រសិនបើអ្នករងគ្រោះដោយអំពើអយុត្តិធម៌ហើយសេចក្តីទុក្ខកង្វល់របស់អ្នកគឺការដែលអ្នកប្រព្រឹត្តនៅអំពើអយុត្តិធម៌នោះឯងឆ្នាំបន្សាបដ៏ខ្លាំងជាងគេសម្រាប់រងាប់ការសបាយភ្លើតភ្លើនដល់ថោកទាបគ្មានអ្វីប្រសើរជាងចំណូលចិត្តចំពោះសោភណភាពនោះឡើយមនុស្សខ្ជិលច្រអូសវាដឹងតែមួយមុខប៉ុណ្ណោះថានៅក្នុងការងារត
តែងតែមានម៉ោងឈប់សម្រាកជានិច្ចអ្នកមិនត្រូវធ្វើអំពើណាមួយចំពោះអ្នកដតីឡើយនៅក្នុងពេលដែលអ្នកពុំចង់ឲ្យគេនោះធ្វើអំពើនោះតបត្រឡប់មកអ្នកវិញការនិយាយមូលបង្កាច់គេជាការចង្អៀតចង្អល់នៅក្នុងសតិអារម្មណ៍ឬជាចិត្តខ្មៅកុហកការនិយាយមូលបង្កាច់គេតែងតែកើតឡើងពីការចរណែនសេចក្តីលោភលន់កំណាញ់ឬក៏មកពីតណ្ហាផ្សេងៗជាដើមការនិយាយមូលបង្កាច់គេគឺជាការបញ្ជាក់ឲ្យឃើញនៅសភាពល្ងង់ខ្លៅនិងការព្យាបាទដូច្នេះចូលអ្នកនិយាយមូលបង្កាច់គេត្រូវតែពិចារណានៅក្នុងរឿងនេះការល្ងង់មាន3យ៉ាងល្ងង់មិនដឹងអ្វីទាំងអស់មួយល្ងង់ដឹងខុសពីការដែលខ្លួនដឹងនេះមួយនិងល្ងង់ដឹងផ្សេងពីការដែលខ្លួនដឹងនេះមួយបុគ្គលដែលស្រឡាញ់សេរីភាពដែលពិតប្រាកដអ្នកនោះក៏ស្រឡាញ់សេរីភាពនៃអ្នកជិតខាងដែរឲ្យតែឈ្មោះថាជាវិជ្ជានិងទ្រព្យមនុស្សនៅក្នុងវ័យទាំង3គឺវ័យក្មេងជាកណ្ដាលនិងវ័យចាស់ត្រូវតែខំស្វែងរកជានិច្ចដោយពំគិតថាខ្លួននឹងត្រូវចាស់ស្លាប់នៅក្នុងថ្ងៃណាមួយឡើយគឺត្រូវតែខំស្វែងរកជារហូតមិនឈប់ឈរឡើយឯចំពោះគុណធម៌ជាសេចក្តីល្អវិញមនុស្សនៅក្នុងវ័យទាំង3គួរតែខំស្វែងរកនៅក្នុងថ្ងៃនេះដោយសេចក្តីគិតថាខ្លួនអាចនឹងត្រូវស្លាប់នៅក្នុងថ្ងៃនេះពីព្រោះនៅក្នុងថ្ងៃស្អែកនេះយើងធ្លាប់បានឃើញហើយថាមានមនុស្សច្រើនអ្នកណាស់ត្រូវស្លាប់ដោយមិនកំណត់ថាជាមនុស្សនៅក្នុងវ័យណាមួយឡើយហើយក៏នៅក្នុងថ្ងៃស្អែកនោះយើងក៏នៅគិតមើលថាវាអាចជាថ្ងៃរបស់យើងដែរឬទេលុយគឺជាកម្មចណ្ដាលទៅលើរបស់មនុស្សនៅក្នុងជីវិតយ៉ាងសំខាន់ដែលហេតុនេះយើងត្រូវសន្សំទុកនៅលុយឲ្យបានល្អជាទីបំផុតដើម្បីឈោងចាប់ឡើងទៅលើទៅកាន់ទីខ្ពស់ដោយឡើងទៅកាន់ទីដែលយើងចង់ទៅដោយយល់ថានៅលើទីខ្ពង់ខ្ពស់នោះកាលបើយើងបានឡើងទៅដល់ហើយយើងក៏ត្រូវក្លាយទៅជាមនុស្សអស្ចារ្យយ៉ាងណាមានកិត្តិយសមានកេរ្តិ៍ឈ្មោះនិងឧត្តមភាពយ៉ាងណាមានគេផ្ដល់តម្លៃឲ្យយើងយ៉ាងដូចម្ដេចការចង់បានដ៏ពិតប្រាកដវាងាយស្រួលជាងការរដោះខ្លួនចេញពីភាពផន់ច្រឡំកាលណាគេនិយាយអាក្រក់ពីអ្នកហើយបើត្រូវចោមទៅលើការពិតអ្នកត្រូវតែកែកំហុសនោះចេញក៏ប៉ុន្តែបើខុសវិញអ្នកគ្រាន់តែសើចទៅគឺវាបានហើយអ្នកមិនត្រូវធ្វើអ្វីសោះឡើយនៅពេលអ្នកកំពុងតែមានកំហឹងតើអ្នកត្រូវបើកក្តោងឬនៅពេលដែលកំពុងតែមានព្យុះសង្ឃរានោះប្រសិនបើផិតក្បត់ទៅមានសហាយវានឹងនាំឲ្យមានការជ្រួលច្របល់នៅក្នុងគ្រួសាររបស់ខ្លួនចុះបើប្រុសមានចិត្តមិនស្មោះត្រង់វិញតើវានឹងនាំឲ្យមានការជ្រួលច្របល់ដល់គ្រួសារអ្នកដតីឬទេ
សុភមង្គលនៃសេចក្តីស្នេហានិងក្នុងការធ្វើអំពើជាកុសលធម៌គឺជាមាគ៌ាដឹកនាំឆ្លងកាត់គំនុំគំគួននិងកំហឹងសុភមង្គលមួយរយៈពេលគឺជាសេចក្តីសប្បាយជាអមតៈសើចនិងយំជាជីវិតប្រកបទៅដោយការបោកប្រាស់មនុស្សដែលខ្លាំងជាងគេគឺជាមនុស្សដែលឃ្លាវខ្លាជាងគេការតស៊ូប្រកបទៅដោយសេចក្តីឃ្លាវខ្លាគឺវាមានន័យថាបានជ័យជំនះពាក់កណ្ដាលទីរួចស្រេចទៅហើយស្ត្រីដែលមានសម្រស់តិចតួចបំផុតក៏ដឹងថាខ្លួនមានគេស្រឡាញ់ដែរដឹងមុនពេលដែលគេនឹងស្រឡាញ់ខ្លួនទៅទៀតពេលវេលាជាអ្នកបោកប្រាស់ការលាក់លៀមនៅបច្ចុប្បន្នកាលតែវាធ្វើឲ្យអនាគតភ្លឺស្វាងការសំញែងបង្ហាញពីរយ៉ាងម្យ៉ាងគឺបង្ហាញដោយចេញមុខគ្មានអ្វីសោះម្យ៉ាងទៀតបង្ហាញដោយការលាក់លៀមនៅអាថ៌កំបាំងទាំងអស់គេតែងតែប្រមាថមាក់ងាយពុំសូវគិតទៅដល់ផលប្រយោជន៍កំពេចកំពុកក៏ប៉ុន្តែគេពុំគួរមើងងាយឡើយចំពោះគ្រប់គ្នាគ្រោះថ្នាក់តូចតាចទាំងឡាយដើម្បីវិនិច្ឆ័យតម្លៃនៃវណ្ណកម្មណាមួយគេត្រូវពិនិត្យនៅវណ្ណកម្មនោះដោយផ្ទាល់ក៏ប៉ុន្តែដើម្បីវិនិច្ឆ័យនៅគុណូបការៈគុណនៃអ្នកនិពន្ធគេត្រូវធ្វើការប្រៀបធៀបអ្នកនិពន្ធនោះទៅនឹងសត្វវត្តនោះកាលណាបើចិត្តរបស់មនុស្សយើងវាសុខសាន្តទៅហើយតើនៅលើលោកនេះវាមានវត្ថុអ្វីដែលមានន័យជាងនេះទៅទៀតទៅសេចក្តីសប្បាយរីករាយនៃមិត្តភាពដ៏ពិតប្រាកដគឺជាថ្នាំក្រអូបធ្វើឲ្យឈាមរត់ស្រួលនិងធ្វើឲ្យខ្លួនយើងត្រឡប់ទៅជាក្មេងជាងវ័យការចូលចិត្តរោគកំហរអ្នកដតីគឺជាសញ្ញាដែលប្រាប់ថាគេពុំសូវរោគកំហោះខ្លួនឯងឡើយការស្រេកឃ្លានវាសម្លឹងមើលផ្ទះអ្នកឧស្សាហ៍ធ្វើការដែរក៏ប៉ុន្តែវាមិនហ៊ានទៅគោះទ្វារចូលឡើយនៅក្នុងលោកនេះមានសត្រូវច្រើនណាស់ហើយយើងកុំកបីបង្កើតវាថែមទៀតធ្វើអ្វីការកសាងខ្លួនឲ្យរឹតតែបានល្អជាមធ្យោបាយតែមួយដើម្បីឲ្យខ្លួនយើងមានឥទ្ធិពលទៅលើអ្នកដទៃមនុស្សលោកគឺជាទាសករព្រោះពុំទាន់បានរំងាប់កំណត់អាត្មានិយមនៅក្នុងខ្លួននៅឡើយមនុស្សម្នាក់ម្នាក់ទទួលនៅការអប់រំពីរយ៉ាងយ៉ាងទី1បានពីអ្នកដទៃយ៉ាងទី2បានមកពីខ្លួនឯងដែលមានសារៈសំខាន់ជាងគេសុភមង្គល2យ៉ាងសុភមង្គលបុណ្យស័ក្តិនិងសុភមង្គលមโนសញ្ចេតនាមួយស្ថិតនៅក្នុងសង្គមមនុស្សនិងមួយទៀតស្ថិតនៅក្នុងការស្និទ្ធស្នាលមានកញ្ចក់សម្រាប់ឆ្លោះមើលខួរក្បាលមនុស្សឡើយហេតុនេះគេត្រូវតែពិចារណាឲ្យបានម៉ត់ចត់ចំពោះខ្លួនឯងមានតែទឹកចិត្តបដិញ្ញាសម្រាប់បំពេញករណីយកិច្ចមិនគ្រប់គ្រាន់ទេគេត្រូវតែយល់ឲ្យច្បាស់នៅករណីយកិច្ចនោះថែមទៀត
គ្មានករណីយកិច្ចណាដែលឥតប្រយោជន៍ឡើយហើយក៏គ្មានមនុស្សណាឥតប្រយោជន៍ដែរមុខការតូចតាចក៏វាមានសារៈសំខាន់ដូចជាមុខការធំដុំដែរគេអាចរស់នៅដែលពេញលេញដរាបណាគេរស់នៅសម្រាប់អ្នកដតីច្រើនទៀតតណ្ហាវានាំឲ្យយើងមានការយល់ច្រឡំពីព្រោះតណ្ហាវានាំឲ្យយើងផ្ដោតតែទៅលើផ្នែកម្ខាងនៃបញ្ហាប៉ុណ្ណោះវាពុំអនុញ្ញាតឲ្យយើងពិនិត្យគ្រប់ជ្រុងជ្រោយនៃបញ្ហាឡើយការពេញចិត្តដែលបានមកពីការសងសឹកមានតែមួយរយៈពេលប៉ុណ្ណោះរីឯការពេញចិត្តដែលបានមកពីការអនុគ្រោះទៅវាស្ថិតស្ថេរជារកាលជាស្ថាពរកាលណាគេស្រឡាញ់គេមានអាទិទេពនៅក្នុងបេះដូងជើងគេចាន់ដីហើយថ្ងាស់គេទល់មេឃសតិអារម្មណ៍អាចនឹងទទួលរងគ្រោះអំពីលុយកាក់ហើយអាត្មានរបស់យើងក៏មានគ្រោះចង្រៃមានគំនិតអាក្រក់ចូលមកបំផ្លិចបំផ្លាញនៅគុណធម៌របស់យើងចូលចែករំលែកចំណីអាហាររបស់អ្នកដល់អ្នកស្រីឃ្លានផងចូលហៅអ្នកក្រដែលគ្មានទីជម្រកជ្រកពួនមកក្នុងផ្ទះសំបែងអ្នកផងកាលណាអ្នកឃើញមនុស្សនៅខ្លួនទទេចូលគ្រប់គង់សម្ពុតសាស្បៃឲ្យគេគ្របដណ្ដប់ផងហើយអ្នកមិនត្រូវមាក់ងាយសាច់ឈាមរបស់ខ្លួនឡើយការសប្បាយរីករាយនិងការឈឺចាប់របស់មិត្តយើងត្រូវតែคลายទៅជាការសប្បាយរីករាយនិងការឈឺចាប់របស់យើងដែរទាំងនេះគឺជាកូនចិញ្ចឹមរបស់យើងដើម្បីឲ្យពលិកម្មមានតម្លៃពលិកម្មនោះត្រូវធ្វើដោយស្ម័គ្រចិត្តនឹងប្រកបទៅដោយសតិសម្បជញ្ញៈអំពើទាំងឡាយរបស់មនុស្សម្នាក់ជាមនុស្សម្នាក់នោះកាលណាបើគេចង់ធ្វើតើវត្ថុបំណងណាដែលអាចคลายទៅជាករណីយកិច្ចផងហើយជាវត្ថុបំណងផងគឺជាកិច្ចខិតខំប្រឹងប្រែងខ្លួនឯងនិងបរមសុខនៃអ្នកដទៃត្រូវដាក់ករណីយកិច្ចមុនអ្វីទាំងអស់ហើយត្រូវដាក់លទ្ធផលផ្លែផ្កាដែលបានទទួលនៅជួរបន្ទាប់ចូលអ្នកជិះវៀងមួយរយៈពេលជួបនៅមនុស្សមានកំហឹងតែជិះវៀងរហូតនៅមនុស្សកុហកបោកប្រាស់សេចក្តីស្លាប់មានតែម្ដងទេក៏ប៉ុន្តែវាតាមគំរាមយើងគ្រប់ពេលវេលាដូច្នេះឃើញថាការភ័យខ្លាចស្លាប់គឺវាលំបាកជាងការយល់ព្រមស្លាប់ទៅទៀតការយកចិត្តទុកដាក់សំភីមើលតែកំហុសអ្នកដទៃពេកទៅនាំឲ្យយើងភ្លេចមើលកំហុសរបស់យើងដល់ថ្ងៃស្លាប់ក្រោយពីធ្វើការសង្កេតនិងពិនិត្យអស់កាលដ៏យូរទើបបង្កើតបានជាការតេទៀនរិះគន់មួយឬចាំតអ្នកធ្វើការតេទៀនវិញមានតាំងពីល្ងាចទៅព្រឹកតែម្ដង
មនុស្សកាចសាហាវក៏ដូចជាសត្វរុយដែលចេះតែហែលក្រវែលខ្លួនមនុស្សហើយនឹងទុំតែទៅលើមុខដំបៅប៉ុណ្ណោះមានរឿងដល់អាម៉ាស់មួយបែបគឺក្នុងពេលសប្បាយរីករាយស្រាប់តែឃើញនៅប្រការវេទនាខ្លះមនោសញ្ចេតនាទាំងឡាយនាំឲ្យប្រយោជន៍ទៅដល់ការសម្ដែងយោបល់គឺពីព្រោះហេតុនេះហើយបានជាមនុស្សឆ្កួតចេះតែធុញថប់ជានិច្ចដោយសារគ្នាមិនបានទទួលនៅមនោសញ្ចេតនាអ្វីទាំងអស់គេត្រូវការខ្លះនៅការគួសមនៅក្នុងអកប្បកិរិយាក៏ប៉ុន្តែគេត្រូវការច្រើននៅការគួសមខាងផ្លូវចិត្តគំនិត។